ជីវិតជីវិត
មនីចាហ្នឹងមើលមិនឃើញហ្នឹងយ៉ាងម៉េចខ្ញុំទទួលស្គាល់អូនិយាយរួមតែនិយាយថាសរសើរថាទីនិយាយទេមកបងបើសក់ពួកយើងជ្រួយសក់ខ្ញុំតមកមកគេបានលុយដល់ចឹងហ្នឹងមែនហ្នឹងហើយបាយគេពាក់នេះអូគេពាក់នេះតែបងបងអូនហ្នឹងហើយបាញ់អស្ចខ្វះកៅពាក់គាត់ទីមិនដាក់ហើយមែនអឺហើយគឺជឿចាក់ពួក SR មែនជឿមុខស្រស់ស្អាតតើតើពេលគាត់មានសិកាពីអាសាគេគប់ពេហ៎ហ្នឹងហើយគាត់តបមកប៉ុកប៉ុកប៉ុកប៉ាក់អាសាស្អាតហ្នឹងមែនទេបងឯងឃើញអាពាក់ដំបូងខ្ញុំឃើញគាត់ចូលមកក៏មានអាថាអឺអឺថាមួយដូចគេលើកមកហូបតាមហាងដល់ពេលទៅដល់ភោគដាក់ចឹងហ៎ហ្នឹងហើយចូលសាច់មុខបងហ្នឹងអូយយីសហតែបងឯងសហជុំទៀតតាំងពីដើមសហចេះជឿហ្នឹងណាចេះយីលីមែនចេះតើមានគេចេះតុងចេះតិចតិចទេបងចេះមានគេតាក់តុងចូលលើតកម្មទៅធ្វើកម្មអនឡាញចាំមកស្អីអូនឯងជួយលើតកម្មអនឡាញលើតកម្មហ្នឹងហ៎មែនស៊ីទៅអូនឯងហ៎ទៅឥឡូវចង់ឃើញការជឿហ៎បងប្អូនដល់គ្នាដល់សេចក្ដីស្វាគមន៍មួយមកអរគុណខ្ញុំទៅនាងមកបត់ហ្នឹងគាត់មកចេញព្រឹមបត់ទៅទូយហ៎ចាំមើលមើលអ្នកលេងយកដាក់តុងស៊ីនយកពីកាមេរ៉ារបស់ពីអ្នកយើងនិយាយត្រង់ហ៎បាទជំនាញដាក់អាកាមេរ៉ាទួលហ្នឹងលំដាប់ទៅគេនិយាយពីថាលំដាប់អភិអូបាទគេកំពុងអភិរក្សទៅអភិនឹងមនុស្សគឺដូចគ្នាបាទសុំសុំអញ្ជើញបងជាអានបងជាអានអសតេលំដាប់ខ្ញុំបានប្រាប់ថាខាងចាត់ចែងទូទៅដែរថាបងកំដាប់លំដាប់ខ្ទើយពុទ្ធសាសន៍ខ្ទើយទៅគេកំពុងអភិរក្សបាទអូអភិរក្សនេះសាស្ត្រហ្នឹងបងអើនោះសាស្ត្រចម្លែកទៅអរគុណចាជួបតជួបមរណាមេញាកាជួបតវិញសុខអរគុណដល់វត្តមានពិធីករពិធីការនេះដ៏ស្អាតរបស់យើងចាអរគុណអ្នកអរគុណមើលឃើញអាម៉ាយ៉ាគឺស្អាតដូចអញ្ចឹងណាអរគុណណាតែបើធៀបពិតវិញអ្នកអរគុណគំគិតថាស្អាតដូចសោះបាទមិនមុខនឹង8ទៅ10មុខបញ្ចូលលើមុខនឹង8ទៅ10មុខបានស្អាតប៉ុណ្្នឹងបើស្អាតដល់ខ្លួនឯងដូចស្រីគេថាមិនខ្ទើច្រើនក្រោយនឹងពិធីករណាគឺមុខសក់មុខសក់កាមីវលវាអត់ចេញប្រោះនេះអ្នកប្រោះប្រកបខ្ញុំមិនដូចប្រោះមែនអត់សូមបងអរធម្មឡើងនេះតែគេទៅប្រោះតែគេចេះខ្ទើទៅអស់មួយនឹងថាតែខ្ញុំមកនេះក៏ថាពូនេះខ្ទើដែរទៅពូនេះខ្ទើមែនប៉ុន្តែពូនេះខ្ទើច្រើនអស់ខ្វេមានប្តីខ្ញុំនិយាយថាត្រៃពូមិនខៃស្រាក់ត្រូវល្អណាស់មិនត្រូវដល់អត់ឬត្រូវពងទីជុំហើយគិតដល់របស់មកមែនទេបងឯងយើងអរគុណសុំទោសខ្ញុំបាច់ច្រើនអ្នកអរគុណទៀតដៃគាត់និយាយមកមិនដល់ទៀតដៃមានដាក់ថោកទៀតទៅខ្ញុំអរគុណច្រើនឥឡូវនេះនេះគឺមកជំនួយរបស់ខ្ញុំបាទជំនួយរបស់ original song ត្រៀមចេញតែត្រៀមរលូនផងដែរបងប្អូនបាទចូលរៀនរំដឹងដោយអត្តបាគុណច្រើនភ្លេងដាក់ញាក់សាច់មកបាទI'm poor.
អ្នកលាក់ជីលេងដៃបងយូរពេកខ្លួនបាច់សុខហាជ្រីមមកខ្ទើយរងមកខ្ទើយកំរងមកខ្ទើយតែព្រៃក៏ខ្ទើយខ្ទើយទាំងអស់មកឆាកហ្នឹង